ទៅពលជាមួយចឹងដេកដេកអស់ខ្លួនជាមួយហូបអាកែបនេះឥឡូវឃ្លានពីរនាក់ចាហ្វែនហ្វែនជាមួយឃើញនិយាយមែនឃ្លានសាហាវຕ້ອງយកដាវយើងមានថ្រៃមានជាមួយនឹងកែបនេះលេងចេះទៅបានពីរមុខនាងប្រយហើយនេះជាឈ្មោះហាងរបស់គេនិយាយទៅអស់ឃើញវីដេអូពេលយប់គឺថាឃ្លានកាត់យប់តែម្ដងអត់នៅបងអង្គយូរទេគឺថាដឹកដៃគ្នាពីរអ្នកហ្នឹងគឺមកញ៉ាំតែម្ដងគ្រាន់តែអង្គុយកំងតែមួយផ្លែតហ្នឹងមកហូបគេលើកមកដល់ហ្មងនិយាយទៅសេវាកម្មរហ័សធន់ចិត្តហ្មងចេញសែកថាចាប៉ុណ្ណឹងអានេះថ្លៃបកគេអូយតណងនឹងកែមានបន្លែដែរបាទមានបន្លែនៅខាងក្រោមអឺមិនចេះប្រាប់ឲ្យហូបជើងមុនឲ្យហូបផ្លូវតាមក្រោមឲ្យចាំហូបខ្លួនបានឆ្ងាញ់ឥឡូវយើងហូបតាមគេអត់ផ្លែផ្លែអានេះដូចតៅវាប្រកបស្តាយមានតើខ្ញុំពេញមួយឆ្នាំនឹងហើយខ្ញុំហូបតែ2នាក់ហូបអត់ដល់ខ្លួនសោះ